ជាសាច់រឿងរបស់អ្នកស្គាល់គ្នាមួយខ្ញុំជាមនុស្សជិតស្និទ្ធមែនតើអញ្ចឹងគាត់ប្រាប់ថាការជំនាន់ដូចជាខ្ទង់2018 19ខ្ទង់ឆ្នាំប៉ុណ្ណឹងមានកណ្ដឹងគាត់ប្រាប់ថាចេះកណ្ដឹងចូលឆ្នាំខ្មែរ ចូលឆ្នាំខ្មែរអឺត្រឡប់ទៅក្រោយបន្តិចឲ្យបងប្អូនរកចំណងជើងដាក់សាច់រឿងនឹងដូចគ្នាព្រោះអត់ដឹងថាជាដាក់ចំណងជើងអីឲ្យសាច់រឿងមួយហ្នឹងឯងអញ្ចឹងចូលសាច់រឿងរបស់យើងគាត់ប្រាប់ថាកាលហ្នឹងចូលឆ្នាំខ្មែរដល់ពេលចូលឆ្នាំខ្មែរគាត់ក៏ជូនប្អូនស្រីគាត់ណាគាត់ជូនប្អូនស្រីគាត់ទៅលេងផ្ទះពួកម៉ាក់ដែលនៅខេត្តគាត់ក៏ជូនទៅអញ្ចឹងទៅដល់ពេលហើយ ពេលគាត់ទៅលេងផ្ទះប្អូនអឺមិត្តភ័ក្តិរបស់ប្អូនស្រីគាត់ហ្នឹងចុះធម្មតាពេលដែលយើងទៅលេងនៅផ្ទះគេទៅជួបម្ដាយឪពុកខាងគេជួបម្ដាយឪពុករបស់មិត្តភ័ក្តិប្អូនអញ្ចឹងយើងជាបងយើងរៀងរស់រាយហ៎យើងរស់រាយសួរនាំរាក់ទាក់អញ្ចឹងទៅហើយធម្មតាពេលចូលឆ្នាំចូលខែបងប្អូនគេក៏មកដូចគ្នាគាត់ក៏មានអាពេលកំឡុងពេលដែលយើងទៅអឺអឺឥឡូវអឺហៅហៅឈ្មោះគាត់ឬក៏មិនដែរបាច់ហៅឈ្មោះគាត់ទេ បាច់ហៅទេ OK អញ្ចឹងកំឡុងពេលដែលគាត់ទៅលេងផ្ទះហ្នឹងក៏មានមិត្តភ័ក្តិអ่ะរបៀបអឺមកអឺសុំទោសមិនមែនមិត្តភ័ក្តិរបៀបក្មួយរបស់ក្មួយរបស់មិត្តភ័ក្តិប្អូនគាត់ហ្នឹងណាមកដែរប្រុសប្រុសពីរបីនាក់អញ្ចឹងទៅអញ្ចឹងមកជុំគ្នាមានច្រើនណាស់មានគាត់មានប្អូនគាត់មិត្តភ័ក្តិរបស់ប្អូនគាត់ប្អូនប្អូនរបស់មិត្តភ័ក្តិគាត់ហ្នឹងក៏សរុបទៅវាចូល10នាក់ជាងដែរ ច្រើនណាស់ ហ្នឹងហើយច្រើនគួរសមណាស់គាត់ក៏ញ៉ាំអីតិចតួចទៅប៉ុន្តែមានគ្រឿងស្រវឹងទេដោយសារតែយើងទៅលេងផ្ទះមានម្ដាយឪពុកមានអីអញ្ចឹងទៅហើយកាលជំនាន់ដែលគាត់ទៅលេងហ្នឹងគាត់ក៏មិនជាអាយុច្រើនប្រហែលទេប្អូនគាត់ទៅអាយុកាលហ្នឹងអឺប្អូនគាត់ដូចជាទៅមើល2018ប្អូនគាត់ទៅ18ឆ្នាំ17 18ឆ្នាំអញ្ចឹងអ្នកផ្ទះគាត់ប្អូនអឺសម្រាប់គាត់គាត់ចេះផឹកហើយគាត់ចេះផឹកស៊ីគាត់ចេះអីប៉ុន្តែយើងធម្មតាយើងទៅលេងផ្ទះអឺមិត្តភ័ក្តិរបស់មិត្តភ័ក្តិប្អូនហ្នឹងមិនមិនមិនទៅផ្ទះមិត្តភ័ក្តិខ្លួនឯងណាអញ្ចឹងតាគេហូបអីយើងហូបនឹងដែរហូបទឹកផ្លែឈើហូបអីចឹងទៅក៏ចៃដន្យអីក្មួយប្រុសរបស់អឺមើលដាក់ឈ្មោះគាត់ទៅស្រួលហៅដល់ពេលអញ្ចឹងរៀងចង់វែងខ្លួនឯងវាមិត្តភ័ក្តិតគ្នាព្រោះមិនមែនមិត្តភ័ក្តិរបស់គាត់ណាអញ្ចឹងសុំហៅអឺមិត្តមិត្តភ័ក្តិរបស់អឺ អេចុះមិត្តភ័ក្តិរបស់អេហ្នឹងចដូនមួយរបស់មិត្តភ័ក្តិអេហ្នឹងក៏គេមកអីអញ្ចឹងទៅរបៀបគាត់ឃើញម្នាក់ស្រីហ្នឹងរៀងចាប់អារម្មណ៍គាត់ឃើញម្ចាស់សាច់រឿងហ្នឹងគាត់រៀងចាប់អារម្មណ៍ដល់ពេលរៀងចាប់អារម្មណ៍អញ្ចឹងទៅដូចរៀងបាក់ចិត្តស្រឡាញ់ដល់ពេលរៀងបាក់ចិត្តស្រឡាញ់គាត់ក៏អឺសុំលេខតំណតំណងពីប្អូនពីអីអញ្ចឹងទៅហើយក៏ជំនាន់ហ្នឹងគឺចាប់ផ្ដើមមាន Facebook ហើយតែគ្រាន់ណាអ្នកខ្លះក៏ចេះលេងអ្នកខ្លះក៏មិនសូវចេះលេង ហ្នឹងហើយ អ្នកខ្លះក៏លេងស្ទាត់អ្នកខ្លះលេងក៏មិនសូវស្ទាត់អញ្ចឹងទៅព្រោះខ្ទង់2018 2019ដល់ពេលហើយគាត់ក៏អឺអឺអឺបានលេខតំណតំណងបាន Facebook អីអីហើយអញ្ចឹងគាត់បាននិយាយជាមួយគ្នាគាត់បាននិយាយមួយគ្នាអញ្ចឹងទៅប៉ុន្តែខាងស្រីគេប្រាប់ថាអូគ្រាន់តែនិយាយលេងបានរបៀបអញ្ចឹងណាម្ចាស់សាច់រឿងក៏គាត់ប្រាប់ថាអឺដូចគ្រាន់តែនិយាយលេងបានប៉ុន្តែអឺលើសពីហ្នឹងប្រហែលជាទៅមិនរួចទេអឺហើយក៏ខាងម្ចាស់សាច់រឿងក៏គាត់អត់ប្រាប់ដែរថាគាត់មានសង្សារឬក៏អីចឹងទៅថាមានអ្នកណាតាក់ទងអីក៏គាត់អត់បាននិយាយអីដែរហើយខាងប្រុសហ្នឹងក៏គេមកនៅភ្នំពេញឈប់រៀនពាក់កណ្ដាលទីហើយមកនៅភ្នំពេញ ហើយទាំងដែរខ្លួនឯងហើយនឹងម្ចាស់សាច់រឿងហ្នឹងម្ចាស់សាច់រឿងអាយុបងដល់ពេលខ្លួនឯងហ្នឹងអាយុតិចជាងគេដូចជា2ឆ្នាំទេដឹងខ្ញុំអត់ច្បាស់ដែរតែគាត់ប្រាប់មកប្រហែលប្រហែលប៉ុណ្ណឹងក៏ឡើងមកនៅភ្នំពេញរត់មកនៅភ្នំពេញឈប់រៀនហ្មងអត់ព្រមរៀនតទៀតទេឈប់រៀនហ្មងឡើងមកនៅភ្នំពេញដើម្បីរៀនកាត់ដេរវិញទាំងដែរបើសិនជាគាត់រៀនបន្តទៅមុខទីទៀតគាត់ពិតជាមានអនាគតល្អដោយសារអីដោយសារតែគាត់ជាកូនតូចក្នុងគ្រួសារហើយម្ដាយឪពុកគាត់ជាអ្នកមានធូធានៅក្នុងភូមិស្រុកហ្នឹងមានធូធាមែនតើហើយគាត់មានកូនប្រុសតែម្នាក់នឹងគាត់អញ្ចឹងបើគាត់ខំប្រឹងរៀនតិចទៀតគាត់ពិតជាមានអនាគតល្អខ្លាំង ដល់ពេលហើយគាត់ក៏បោះបង់ការសិក្សារបស់គាត់ចោលគាត់មកនៅភ្នំពេញគាត់មកនៅភ្នំពេញគាត់រៀនដេរៀនអីចឹងទៅពេលរៀនដេរៀនអីចឹងទៅស្រាប់តែដល់ថ្ងៃមួយគាត់ឮថាបងស្រីរបស់អាអេហ្នឹងម្ចាស់សាច់រឿងហ្នឹងដល់ថ្ងៃគប់កណើតដល់ថ្ងៃគប់កណើតអញ្ចឹងគាត់ទៅក៏ហំជីទាំងដែរខ្លួនឯងមកនៅភ្នំពេញចិត្តមួយឆ្នាំហ្នឹងនៅតែកន្លែងរៀនដេទេអត់ដែរជីទៅណាទៅណីទេ អត់ស្គាល់ផ្លូវ អត់ស្គាល់ផ្លូវទេតែគាត់តែលើគេខូបកណើអញ្ចឹងណាជីមករកគេជីមកម្ចាស់សាច់គ្រឿងហ្នឹងជីមករកគេហើយក៏របៀបឲ្យលុយឲ្យអីគេសម្រាប់ធ្វើខូបកណើហ្នឹងទៀតណែហើយម្ចាស់សាច់គ្រឿងហ្នឹងក៏គាត់ទទួលយកធម្មតារបៀបទៅថាថាទៅគាត់រៀងនៅក្មេងដែរមិនជាអាយុច្រើនប្រហែលផងដូច20ស្ដើងអាហ្នឹងរៀងនៅក្មេងណាដល់ពេលហាញទៅក៏ដល់ថ្ងៃមួយថ្ងៃមួយអញ្ចឹងទៅគាត់គាត់ទុកទូរស័ព្ទចោលម្ចាស់សាច់គ្រឿងគាត់ទុកទូរស័ព្ទចោលដល់ពេលទុកទូរស័ព្ទចោលយាយគាត់ក៏លើកមានអ្នកទេមកអញ្ចឹងទៅយាយគាត់លើកដល់ពេលយាយគាត់លើកគាត់ក៏ប្រាប់តាមតារាសាច់រឿងអញ្ចឹងទៅគាត់ប្រាប់ថាអូវាមានសង្សារហើយវាមានអ្នកស្រឡាញ់ហើយកុំបាច់តាក់ទងមួយវាទៀតទេកុំញ៉ៃញ៉ៃមួយវាទៀតអីកុំឲ្យមានរឿងអីវែងឆ្ងាយអីចឹងទៅគ្នានោះគ្រាន់តែលឺបាក់ទឹកចិត្តស្ដោកព្រោះស្រឡាញ់គេតែឯងស្រឡាញ់ស្រឡាញ់ដល់ថ្នាក់រត់មកនៅភ្នំពេញហើយតាទៅខាងស្រីនោះក៏គេធ្លាប់បដិសេធដែរគេបដិសេធគេថាគេអត់អីទេគ្រាន់តែគេរាប់អានគ្នាធម្មតាគេអត់មានបានស្រឡាញ់គិតជាគូជាអីទេគេនិយាយអញ្ចឹងគេបានប្រាប់ហើយដែរតែខាងប្រុសគាត់គាត់រៀងបាក់ចិត្តសុបទៅគេបដ ாய் ជប់ពេលខ្លះនៅនិយាយគ្នាបានអីគ្នាបានអ្នកស្រឡាញ់គេអារបៀបស្រឡាញ់គេម្នាក់ឯងចេះតែគិតថាដូចគេឲ្យផ្លូវខ្លួនឯងមួយដែរអញ្ចឹងណាផ្លូវទូចមិនក៏ចេះចូលទៅទៅ ហ្នឹងហើយប៉ុន្តែគាត់ថាចេះអឺរៀងបន្ទោបើខ្ញុំខ្ញុំរៀងបន្ទោម្ចាស់សាច់គ្រឿងនឹងតិចបន្ទោថងមិនអត់អឺខ្លួនឯងដឹងតែខ្លួនឯងទៅមិនរួចមួយគេតែអត់ព្រមប្រាប់ឲ្យច្បាស់របៀបគាត់អត់គាត់ធម្មតាធម្មតារាប់អានគ្នាទៅរាប់អានគ្នាទៅមិត្តភ័ក្ដិមិត្តភ័ក្ដិអីចឹងទៅស្គាល់គ្នាអីចឹងទៅតែគាត់អត់ព្រមប្រាប់ឲ្យច្បាស់អញ្ចឹងក៏តាំងពីហ្នឹងមកគាត់ក៏ត្រឡប់ទៅនៅស្រុកគាត់វិញដល់ពេលគាត់ត្រឡប់ទៅនៅស្រុកគាត់វិញគាត់អត់រៀនវិញទេគាត់មានចូលរៀនចូលអីវិញទេប៉ុន្តែគាត់បែរជាធ្វើខ្លួនខ្លួនគាត់ធ្វើខ្លួនគាត់ទៅជាមនុស្សប៉ោឡែមនុស្សដើរតែផឹកស្រីឯងដើរតែផឹកចេះចេះអាគ្រឿងអបាយមុខដែរមិនគួរប្រព្រឹត្តរឿងដែរសង្គមស្អប់ខ្ពើមបំផុតគាត់ចេះអាហ្នឹងគាត់ចាប់ផ្ដើមបាក់ទឹកចិត្តគាត់ដើរផឹកគាត់ចេះអាហ្នឹងដល់ពេលហ្នឹងហើយវាជារឿងមួយដែលសង្គមស្អប់ខ្ពើមមែនតើមិនគួរមិនគួរប្រព្រឹត្តដាច់ខាតប៉ុន្តែគាត់បែរជាប្រព្រឹត្តអញ្ចឹងទៅក៏ដល់ថ្ងៃមួយម្ចាស់សាច់គ្រឿងក៏ប្រាប់ថាបាត់គាត់រៀងយូរដែរអត់ឃើញគាត់ឆាតមកក៏អត់ដែរឃើញគាត់តាក់ទងអីមកទៀតអញ្ចឹងណាគាត់ក៏អើប្រហែលជាគេកាត់ចិត្តបានហើយខាងស្រីណាគាត់គិតអញ្ចឹងប្រហែលជាគេកាត់ចិត្តបានហើយក៏សួរទៅប្អូនគាត់អាអេហ្នឹងអាអេអឺគេអីអញ្ចឹងអីចឹងទៅហៅឈ្មោះអញ្ចឹងណាហៅឈ្មោះហៅឈ្មោះហើយក៏សួរឈ្មោះអើឥឡូវវាមិនហើយគេមិនហើយអត់ដែរឮតំណឹងអីសោះតែឮតំណឹងអីមិញគេខឹងមិនមែនខឹងតែនាងឯងទេណាអាអេហ្នឹងក៏ប្រាប់បងគេវិញអញ្ចឹងណាមិនមែនខឹងតែនាងឯងទេណាគេគេខឹងដល់អញទៀតចុះបងប្អូនគេគេនិយាយអញហែងស្មើអញ្ចឹងណាគេខឹងដល់អញទៀតនេះគេចង់គេមិនចង់ឲ្យប្អូនគេមិនចង់ឲ្យកូនគេដើរមួយអញទៀតហ្នឹងណារឿងវាសោះនោះអាអាម្ចាស់សាច់រឿងហ្នឹងក៏គាត់និយាយថាអញមិនដឹងអាអញមិនដឹងអញប្រាប់គេដែរតើគ្រាន់តែគេឆាតមកអញឆ្លើយធម្មតាណាដឹងវាស្រឡាញ់ងប់ងល់ដល់ថ្នាក់ហ្នឹងក៏សួរដឹងសួរនាំទៅដឹងថាអូមនុស្សនឹងចាប់ផ្ដើមប៉ោឡាយចាប់ផ្ដើមចេះផឹកចេះអីបាក់ទឹកចិត្តចេះអីចឹងណាក៏សួរដឹងរឿងប៉ុណ្ណឹងក៏ប៉ុណ្ណឹងទៅស្រាប់តែដល់ថ្ងៃមួយដល់ថ្ងៃមួយគាត់នឹកគិតរបៀបសុកសុកគាត់នឹកឃើញតែឈ្មោះហ្នឹងណាគាត់នឹកក្នុងគាត់សុកសុកគាត់នឹកឃើញតែឈ្មោះហ្នឹងនៅក្នុងខួរក្បាលគាត់តាំងពីព្រឹកដល់ល្ងាចដល់យប់ដល់និយាយទៅគាត់ធ្វើអីគឺគាត់នឹកឃើញតែឈ្មោះហ្នឹងហ្មងចុយគាត់ក៏នឹកក្នុងក្នុងចិត្តគាត់ថាជុំអញមិនបានសុកសុកនឹកឃើញតែឈ្មោះហ្នឹងចឹង មិនបាននឹកឃើញតែម្នាក់នឹងសោះអញ្ចឹងគេមានកើតអីណាគេនៅរស់ធម្មតាតារបៀបអញ្ចឹងណាអារបៀបគាត់ភ្នោកគិតទៅរបៀបដូចគាត់មានអារម្មណ៍ថាដូចមនុស្សហ្នឹងអត់មានជីវិតទៀតអញ្ចឹងរបៀបដូចមនុស្សហ្នឹងបាត់បង់ជីវិតអញ្ចឹងណាអឺ ដូចសំណោះស្ដាយ ហ្នឹងហើយហ្នឹងហើយរបៀបអញ្ចឹងណាដល់ពេលហើយគាត់គាត់អូយមកទោសបើយោ លឺជំនៀងឬក៏ដូចលឺពីលើ ពីពីលើ ដល់ពេលហើយទៅស្រាប់តែគាត់នឹកគិតនឹកគិតនឹកគិតដល់រៀងយប់ជ្រៅតិចប្រហែលក្នុងម៉ោង10អឺធម្មតាផ្ទះគាត់ជួលហ្នឹងវាមិនមានអាប្រហោងឥដ្ឋគាត់ភ្លឺតាមប្រហោងឥដ្ឋអារបៀបភ្លើងភ្លឺមកតាមប្រហោងឥដ្ឋអញ្ចឹងណាគាត់ឃើញរបៀបដូចស្មោលជើង ស្មោជើងយ៉ងចោះយេស្មោជើងណាអាស្មោជើងយើងធម្មតាជើងយើងមិនកាច់យេ ហ្នឹង អឺអឺมันត្រង់ឆ្កើតអញ្ចឹងគាត់ឃើញតែស្មោជើងហ្នឹងតែមួយផ្លែទេផ្លែគាត់នឹកអារម្មណ៍គាត់ភ្នោកអារម្មណ៍គាត់ភ្នោកទៅម្នាក់ម្នាក់ប្រុសហ្នឹងភ្លាមអារម្មណ៍ភ្នោកទៅម្នាក់ប្រុសហ្នឹងតាក់តន់អីឯងគាត់ថាអត់អីទេគាត់ប្រហែលជាស្វាងភ្នែកគាត់ក៏ងើបអញ្ចឹងទៅគាត់ញីភ្នែកអញ្ចឹងណាញីភ្នែកគាត់មើលមើលភាសាទៀតទៅអត់មានឃើញស្មោលអីទេគាត់ថាប្រហែលជាស្វាងភ្នែកហើយប្រហែលខ្លួនឯងល្វើយអីអញ្ចឹងទៅក្រកដាយប់អីចឹងទៅ ក៏គាត់គេងទៅវិញដល់ពេលគេងទៅវិញគាត់មានអារម្មណ៍ថាដូចមានគេអោបគាត់ពីខាងក្រោយខ្នងគាត់មានអារម្មណ៍ថាអញ្ចឹងអារបៀបយើងគេងផ្អៀងអញ្ចឹងទៅមានអ្នកដេកអោបគាត់អញ្ចឹងដាក់ដៃអោបគាត់អញ្ចឹងគាត់ក៏បែរមកគាត់បែរមកនៅលើគ្រែគេងគាត់ហ្នឹងអឺខ្ញុំភ្លេចប្រាប់ទម្លាប់គាត់គេងគឺគាត់ទម្លាប់គាត់គេងតែម្នាក់ឯងទេតែគាត់ទម្លាប់ដាក់ខ្នើយពីរទន្ទឹមគ្នាគាត់ទម្លាប់គេងដាក់ខ្នើយពីរទន្ទឹមគ្នាដូចមានមនុស្សម្នាក់ទៀតមកគេងក្បែរគាត់អញ្ចឹងណា ខ្ញុំក៏គេងដែរ OK ខ្ញុំ ស្មានតែមានតែគាត់ ខ្ញុំគេងទៅស្រួលវាមៀលវាមៀលពីខ្នើយនេះមកខ្នើយនេះ បដូរទិសដៅហ៎ដល់ពេលហើយអញ្ចឹងទៅគាត់មានអារម្មណ៍ថាគាត់បែរទៅគាត់អត់មានឃើញអីទេគាត់ក៏បែរត្រឡប់មកវិញគេងផ្អៀងអញ្ចឹងបែរត្រឡប់មកវិញមួយសារទៀតតែសារនេះមានអារម្មណ៍ថាគេអោបដូចសារមុនដែរតែគាត់បែរមកវិញគាត់គាត់ងាកមកមកភាសាទៀតហ្នឹងណាគាត់ឃើញពូកនឹងធត់ដូចរូបរាងមនុស្សដេកនៅនឹងម្នាក់ទៀតអញ្ចឹងទម្រង់គឺទម្រង់ខ្លួនមនុស្សម្នាក់ទៀតដេកនៅកន្លែងហ្នឹងផ្អៀងខ្លួនផ្អៀងខ្លួនមកតាមខ្លួនរបស់គាត់នឹងឯងមិនមែនធត់តពូកហ្នឹងឯណាសូម្បីតែខ្នើយហ្នឹងក៏ធត់ទម្រង់ក្បាលមនុស្សនៅដេកលើហ្នឹងណាអារម្មណ៍គាត់ភ្នក់ទៅភ្លឹបគាត់បន់ក្នុងចិត្តតើគាត់បែរត្រឡប់មកវិញឡងគាត់ឲ្យរបៀបគាត់បែរមកវិញហើយគាត់ញ័រគាត់ញ័រខ្លួនគាត់ប្រាប់អញ្ចឹងគាត់ញ័រខ្លួនហើយគាត់ក៏ប្រាប់ថាគាត់បន់ក្នុងចិត្តគាត់បន់ក្នុងចិត្តគាត់ហៅឈ្មោះបើអ្នកឯងពិតជាមានរឿងអីមែនបើអ្នកឯងមានអ្វីឬក៏អ្នកឯងស្លាប់ដូចអ្វីដែរខ្ញុំគិតនឹងមែនអ្នកឯងពិតជាស្លាប់មែនឬក៏មិនអីមែនកុំមកធ្វើបាបខ្ញុំមកតាមថែរក្សាខ្ញុំមកទៅតែកុំឲ្យខ្ញុំឃើញកុំឲ្យខ្ញុំដឹងកុំឲ្យខ្ញុំឮបើស្រឡាញ់ខ្ញុំមែនអញ្ចឹងណាគាត់និយាយចឹងបើស្រឡាញ់ខ្ញុំមែនកុំឲ្យខ្ញុំឃើញកុំឲ្យខ្ញុំដឹងកុំឲ្យខ្ញុំឮតាមថែរក្សាខ្ញុំហើយមើលទៅថាអ្នកណាល្អអ្នកណាមិនល្អដាក់ខ្ញុំជួយការពារខ្ញុំទៅកុំធ្វើអញ្ចឹងខ្ញុំខ្លាចខ្ញុំខ្លាចខ្លាំងគាត់បន់អញ្ចឹងណាគាត់ទៅបន់អញ្ចឹងពឹបអាកន្លែងដែលគាត់ឃើញធុតពូកដែលគាត់ឃើញធុតខ្លួនមនុស្សដេកហ្នឹងណាដូចគេងើបទៅអញ្ចឹងចង់ញ៉ៅវាសឹបឡើងមកវិញដូចមនុស្សគេងើបទៅអញ្ចឹងណាខ្នើយអូយមកព្រឺក្បាលដល់ពេលខ្នើយអាខ្នើយហ្នឹងក៏វាងើបមកវិញវាប៉ោងឡើងមកវិញណាវារបៀបដូចយើងងើបអញ្ចឹងណាគាត់ថាគាត់ឡើងកៀងហ្មងគាត់និយាយអីអត់ចាញ់ទេដល់ពេលអារបៀបមនុស្សពងកៀងឃើញអាអាពូកហ្នឹងវាសឹបឡើងអញ្ចឹងប្អូនគាត់អាអេហ្នឹងទេមកគ្រើងគាត់គាត់គ្រើងគាត់ទេមកគ្រើងគាត់គាត់ដឹងហ្មងថាអូមែនតើអញ្ចឹងរឿងហ្នឹងការពិតហ៎អ្វីដែលគាត់គិតហ្នឹងជាការពិតហ៎គាត់ក៏លើកទូរស័ព្ទហ្នឹងមកទទួលខ្ទង់ប្រហែលជាម៉ោង2:10ចឹងហេតុការណ៍ហ្នឹងវាបន្តរហូតដល់ម៉ោងខ្ទង់2:10ណា2:10 2:10ជាងតិចតួចចឹងទៅ ខ្ញុំក៏អត់ច្បាស់ដែរព្រោះគាត់ថាប្រហែលប្រហែលប៉ុណ្ណឹងគាត់ក៏លើកគាត់ទៅលើកប្អូនគាត់ប្រាប់ថាគេស្លាប់អត់ហើយម៉ែគេទៅមហោសពឃើញចងកនៅលើផ្ទះនឹងឯងចងកក្នុងផ្ទះខ្លួនឯងហ្នឹងណាម៉ែគេទៅបើកទ្វារបន្ទប់បានព្រោះដោយសារអីហៅកូនតាំងពីល្ងាចតែកូនបើកទ្វារឲ្យកូនរបៀបកូនផឹកកូនអីហើយអញ្ចឹងណាស្មានតែកូនចូលសង្ងំតែដេកមានដឹងកូនចងកស្លាប់ណាតម៉ោង2ប្រហែលទងម៉ោង2:10បានទៅបើកទ្វារមើលបើកទ្វារកូនបានមិនដឹងជាបើកទ្វារកូនបានឬក៏គាត់មើលតាមអាប្រឡោះប្អួចកូនទៅឃើញកូនចងកទេខ្ញុំអត់ច្បាស់ឡើយហ្នឹងព្រោះគាត់គាត់ប្រាប់មកអញ្ចឹងយើងដឹងតែអញ្ចឹងទៅដល់ពេលហើយគ្រាន់តែគាត់បានតំណែងអញ្ចឹងភ្លាមណាមេឃវាមេឃសុកសុកវាអាកូនផ្ទះដឹងផ្ទះមកព្រាកគាត់ឃើញសមោមកទាំងស្រុងហ្មងសមោចងកមកទាំងស្រុងជើងសំយងធ្លាក់មកនៅលើអញ្ជាងហ្នឹងហ្មងយល់អត់គាត់ឃើញមកគាត់ឃើញទាំងដែរគាត់ព្រាកមកអូមើលមកពូហូគាត់ព្រាកមកគួរតែភ្លើងអាអាអាសមោដែលភ្លេងតោវាព្រាកហ្នឹងគួរតែឃើញតែមកភ្លឹបហ្នឹងឯងប៉ុន្តែហេតុអីបានវាចេញជាសមោហ្នឹងគាត់ថាគាត់លងហឹងខ្លួនហ្មងគាត់លងហឹងខ្លួនស្តុបគាត់ក៏នៅតែអាលៀវគាត់បន់ស្រន់ក្នុងចិត្តហើយក៏គាត់និយាយថាអាហោសកម្មមកខ្ញុំផងបានសមោហ្នឹងព្រាកបានភ្លេងតោមកភាសាទៀតណាក្តឹងព្រាកភ្លេងតោមកភាសាទៀតបាត់សមោនឹងឈឹងហើយតាំងពីនឹងមកគឺគាត់អត់ដែលបានឃើញអត់ដែលបានជួបហេតុការណ៍អីទាំងអស់នឹងទៀតទេហើយតាមតែគាត់ប្រាប់ខ្ញុំមកគាត់ថាអានេះក៏ជាវិបត្តិសេរីរបស់គាត់មួយដែរដែលគាត់អត់លះមួយគេគាត់អត់ព្រមប្រាប់ឲ្យច្បាស់ថាគាត់ពេញចិត្តឬមិនពេញចិត្តប៉ុន្តែក៏គាត់និយាយថាគាត់ធ្លាប់បង្ការមុនដែរថាគាត់អត់ស្រឡាញ់ទេរាប់អានគ្នាបានរបៀបអញ្ចឹងណាអញ្ចឹងក៏យើងអត់ដឹងនិយាយថាម៉េចប៉ុន្តែអ្នកផ្ទះហ្នឹងគឺខឹងជាមួយនឹងគាត់ទាំងអស់ខឹងគាត់ក៏ពិបាកនឹងថាដែរវាដូចមិនត្រូវដែរដោយសារតែកូនខ្លួនឯងគាត់គិតខ្លីខ្លួនឯងអញ្ចឹងណាយើងទៅបន្ទោសខាងស្រីមិនថាទៅគាត់ក៏មិនត្រូវទាំងស្រុងដោយសារគាត់អត់ដាច់ស្រេចហ្នឹងហើយនេះជាអ្វីដែលគាត់បានជួបហើយគាត់ចងចាំហ្មងមកជីវិតហ្នឹងគឺគាត់ចងចាំរឿងហ្នឹងទុកហ្មងអញ្ចឹងមានតែផ្ដែផ្ដាំទៅគុំលេងសើចជាមួយនឹងផ្លូវចិត្តរបស់គេពេលខ្លះយើងជួបមនុស្សបោកប្រាស់ច្រើនមិនប្រកាសថាអ្នកដែលយើងអ្នកដែលគាត់មកស្រឡាញ់យើងហ្នឹងគាត់នឹងបោកប្រាស់យើងដូចអ្នកដែលយើងជួបមុនហ្នឹងទេអញ្ចឹងរឿងខ្ញុំគឺចប់ត្រឹមប៉ុណ្្នឹងឯង More fear, more.